បាទអញ្ញានឹងគោរពជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះថ្ងៃទី22ថ្ងៃសៅរ៍ខែ3ឆ្នាំ2025បាទប្រវត្តិមកលក់នៅស្រុកអន្លង់វែងបាទ concert អឺទឹកក្រូចដាស់ហើយអឺមួយទៀតកុំភ្លេចជួយ like ជួយ share ផងនៅខាងទឹកដីអន្លង់វែងអឺខាងអឺអណ្ដូង3ខាងអឺតពឹងប្រាសាទខាងអឺតិចទៀតនេះបងប្អូនបាទប្រវត្តិអត់ស្គាល់អស់ទេបាទហើយមួយទៀតអឺ កុំភ្លេចមកលេងផងជាសារជួបនឹងឪពុកម៉ែបងប្អូនដែលអត់ទាន់បានដឹងនៅខាងភូមិថ្នល់កែងនៅខាងស្រុកអន្លង់វិញបងប្អូនមកម្ដងឃើញប៉ាយគេដាក់ដាស់ហើយនឹងទឹកក្រូចដាស់នៅខាងមុខអញ្ចឹងណាបងប្អូនជួយ like ជួយ share ផងហើយមួយទៀតនេះបងប្អូនមកងាកមកសរុបសេចក្តីមកវិញបងប្អូនមកនេះកំប្រងកំភ្លើងបវ៉ាន់បាទនេះហ่ะបវ៉ាន់មួយបងអូនមួយបាទពីររោងបាទនៅខាងទឹកដីនៅស្រុកអន្លង់វិញណាបងប្អូនបាទនេះហើយនេះគ្រឿងកន្លែងបវ៉ាន់ខាងនេះបងប្អូនបាទនេះ ចាប់គ្នាតែម្ដងបាទបាទហើយកុំភ្លេចជួយ like ជួយ share ផងបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងបាទអរគុណច្រើនបាទគ្រប់លាបាទ។